ឃើញថ្ងៃហ្នឹងទំនេររបបួលកូនដាំដើមស្វាយសិនកូនសានអើកូនសានអើអាសាន បាទម៉ែបាទម៉ែហៅខ្ញុំមានការអី នេះកូនកន្លែងយកស្វាយនេះទៅដាំហ្នឹងនេះស្វាយហ្នឹងពូជល្អណា ស្វាយអីម៉ែដូចមែកច័ន្ទគ្រី នេះស្វាយពូជគេប្រកាសណាកូន ដាំនៅណាម៉ែ ដាំលើក្បាលម៉ែកូននេះដាំលើក្បាលម៉ែនេះ អូដាំបានដែរម៉ែអូដាំបានដែរម៉ែ យីកូននេះអញនិយាយនៃទុយឯឡប់ឯងទៅដាំក្រោយផ្ទះយើងណាកូន បាទម៉ែហើយដាំតំណឹងណាហើយអាណាគេដាំដំណាំមកដាក់ជាដាក់អីអញ្ចឹងមិនល្អអ្វីអឺម៉ែហើយដាំស្វាយមិនបាក់មានអាចគោហ្នឹងហើយអញ្ចឹងសូមអាចគោលើគេបែ អូយទៅសុំអ្នកសុកមកបកីពីបកីណាកូនយីកូននេះអញ្ចឹងសោះក៏វាមកសួរអញដែរ អើថ្ងៃហ្នឹងកូនវាអត់ទៅរៀនហើយវាដាំបាយខ្ញុំដាំផ្កាអើមីងអើមីងសាក់អើមីងសាក់នៅផ្ទះហត់មកសានឯងរកអីម៉ែខ្ញុំនៅក្រោយណោះអូថាមករកសុំអាចគោមកមកគីណោះអញ្ចឹងអាចនិយាយចឹងអាចជីងឯងអត់ទៅរៀននេះអីអូអត់ទេបងថ្ងៃហ្នឹងថ្ងៃអាទិត្យពីណាគេរកអីហ្នឹង អូម៉ែបងសានមករកសុំអាចគោហ្នឹងជួយឯងមករកអាចគោធ្វើអីចឹងខ្ញុំទៅដាំបាយណាម៉ែបាយខ្ញុំឲ្យមកសុំអាចគោបាត់បគីទេកាប៊ីយកអាចគោធ្វើអីក្មួយអើទៅកាត់នៅក្រោយទៅក្មួយអរគុណឌីកហួយប៉ុណ្ណឹងបានណាហួយអាចគោបន្លឹងអត់គ្រាន់សោះទៅរកសុំគេទៀតសោះអូទឹកដោះនេះសិតតែផ្លែរកក្តាប់មួយគ្មានឆ្នាំមុនមានផ្លែឆ្នាំហ្នឹងអត់រលីងអឺប៊ីងអូមិនសុំអាចគោបាត់បគីលើកាប៊ីងយកអាចគោធ្វើអីក្មួយអូយកទៅដាំស្វាយមីងអើយអើទៅកាប់នៅក្រួយទៅក្មួយអរគុណមីងគិតទៅកូននេះអាសាផាវាវៃអឺនេះអញនេះមួយសានមិញរកអីនេះហេរកមកសុំអាចគោដាំដំណាំអ៊ុយនេះម៉ែកូននឹងបានតែរបស់គេទេអ្នកអាចមើលបឹមស្ដាយក្រោយអ៊ុយខ្ជិលណាស់នេះអាចគោមកបគីសោះទៅគិតអីអញ្ចឹងទេខ្ញុំសួរតែប្រាប់ទេអ្នកអើយមិនយ៉ាត់ស្ដាយក្រោយខ្ញុំគ្រាន់តែប្រាប់ទេអ្នកអើយចឹងខ្ញុំទៅផ្ទះហើយណាអាចគោមកបគីសោះចាក់ទៅអីទេធុញណា អូយើងមកគ្នាសម្អាតបរិស្ថានធ្វើអីហ្នឹងនេះចាអ្នកកំពុងរើសសម្រាមអ្នកឯងមកពីណាហ្នឹងមកពីផ្ទះអ្នកម៉ារីហ្នឹងណាអ្នកអ្នកឯងទៅផ្ទះអ្នកម៉ារីធ្វើអីខ្ញុំដើរកាត់ផ្ទះគាត់ហ្នឹងណាអ្នកអ្នកឯងដឹងហេក្មួយសាចូលទៅសុំអាចគោគាត់អូយអ្នកអើយពីអ្នកម៉ែកូនហ្នឹងបានតែរបស់គេទេខ្ញុំប្រាប់អ្នកម៉ារីគាត់ជឿខ្ញុំទេទំនងខឹងខ្ញុំទៀតណោះអើអ្នកផលវិញដើរសុំតែរបស់គេបើទៅសុំគាត់វិញក៏មិនដែរបានអូយទៅសុំបានផងមានតែលក់រេសំបីតែគុលលខៃមួយដុំក៏លក់ដែរណាហ្នឹងឯនេះរបស់គេវិញបកកាយតែសុំឯងចាំមើលអ្នកណាឲ្យអីគាត់បើជាស្ដាយក្រោយ អ៊ុយស្វាយយើងតាមមួយឆ្នាំផ្លែបាត់ហើយកូន មែនតាម៉ែស្វាយយើងផ្លែលឿនណាស់ ហើយចាំបេះលក់កូន ហ្នឹងដូចជាចង់ញ៉ាំស្វាយរកសុំស្វាយមីងផលមួយសិនទៅណាហ្នឹងក្មួយទៅសុំស្វាយមីងផលហ្នឹងណាមីងអូមីងទៅរកសុំគាត់ដែរចង់ទៅមួយគ្នាទៅមីងចង់តាបងសានអើយអើបងសានណាគេរកអីហ្នឹងមីងហ្នឹងណាក្មួយស្អីគេស្វាយមីងអញដាំទុកនឹងពីងតើហីមើលយាយហេឡូមកនិយាយចឹងសុំមីងដែរតាក្មួយឯងមើលមនុស្សហ្នឹងចង់បានតែរបស់គេមែនតា ពីណាគេរយហ្នឹង ម៉ៃមើលមករកសុំស្វាយ ហីស្វាយអ្នកឯងដាំនៅនឹងពីងកាល ចុះមីងឯងទៅសុំអាចគោខ្ញុំមក យីពីងកាលពីងកាល ហឺអាពេលដាំនឹកឃើញគេអាពេលបានផលមាននឹកឃើញគេសោះតែឯងក៏សុំអាចគោខ្ញុំដែរណា យីក៏ថាគ្នាម្លេះឃើញគេបានផលមករកសុំគេ របស់ខ្ញុំមានអីបាទមានលក់ម៉ែកូនមីងឯងនឹងបានតែរបស់គេរបស់គេវិញសុំឡើងញឹកញឹកញឹកខ្លួនឯងវិញលក់នោះអីក៏ថោកទាបម៉ែ គ្រួសារខ្ញុំអញ្ចឹង គ្រួសារថោកទាប។